ទេសភាពគេឡើងស្អាតស្រស់ស្រាយដូចអ្នកមានស្នេហាអញ្ចឹងប៉ុណ្ណឹងជូនទៅទៀតអីសំខាន់អត្តនាឆ្ងាយទេគឺនៅគីគីអំពេញណាអញ្ចឹងពាក់កណ្ដាលខែរៀងស្ទើរលុយអត់មានលុយទៅញ៉ាំគ្រឿងសមុទ្រដល់កំពង់សោមដល់កពតអីមកញ៉ាំមីលាក់ខ្លួននៅនេះក៏បានដែរសំខាន់រសជាតិក៏ឆ្ងាញ់បូករួមជាមួយនឹងបរិយាកាសស្រស់ស្រាយអញ្ចេះទៀតមានដៃគូដៃកង់អីកុំភ្លេចនាំទៅ តោះណាគេខ្លះធ្លាប់កិច្ចសាលាទៅញ៉ាំមីលាក់ខ្លួនជួយ comment នៅខាងក្រោមវីដេអូផងថាមូលហេតុអីបានកិច្ចសាលាទៅញ៉ាំមីលាក់ខ្លួនហើយឥឡូវនេះគឺ Twister មកស្វែងរកចម្លើយហើយនិយាយទៅគឺនៅនេះពុកម៉ែបងប្អូនសរសើរគាត់ប្រកែទិញរបស់ចាស់ចាស់យកមកដាក់តាំងមានតាំងពីទូទួកាដៀវអញ្ចេញហើយសម្រាប់គេត្បាញកាតេអីហ្នឹងគឺមានច្រើនមែនតើនៅនេះហ៎អ្នកដែលចង់ឃើញរបស់ចាស់ចាស់ពីជំនាន់មុនណាគឺអាចទៅមើលនៅនឹងបានហើយងាកមកខាងមីរបស់យើងវិញពុកម៉ែបងប្អូនគឺសាច់គាត់មានច្រើនជម្រើសជាពិសេសហ្នឹងគឺទៅសៃមីរបស់គាត់ទុន ហើយតម្លៃវិញក៏សមរម្យដែរចានធម្មតារបស់គាត់ហ្នឹងគឺ12000ពុកម៉ែបងប្អូនប៉ុន្តែសាច់ចម្រុះច្រើននិយាយទៅអ្នកដែលញ៉ាំតិចតិចអីគឺមួយចានរបស់គាត់ហ្នឹងសឹងថាញ៉ាំអត់អស់ទេព្រោះដោយសារតែគាត់ដាក់មកឃើញដូចឃើញនៅក្នុងវីដេអូអញ្ចឹងគឺចានធំធំល្អណាពិសេសជាងគេហ្នឹងគឺរសជាតិទឹកស៊ុបហ្នឹងហ្មងនិយាយទៅអ្នកដែលធ្លាប់បានទៅញ៉ាំមីលាក់ខ្លួនម្ចាស់ដើមហ្នឹងគឺដឹងច្បាស់ហើយថារសជាតិទឹកស៊ុបរបស់គាត់ឆ្ងាញ់កម្រិតណានិយាយទៅគឺរសជាតិទឹកស៊ុបរបស់គាត់នៅពេលដែលញ៉ាំហើយមានកម្លាំងមែនតែនហើយ Twister ទៅតែម្ដងឯងឥឡូវគឺស្វែងរកចម្លើយឃើញហើយថាម៉េចបានគេកិច្ចសាលាទៅញ៉ាំមកព្រោះដោយសារតែរសជាតិឆ្ងាញ់ពិសេសហ្នឹងគឺបរិយាកាសអែមណាស់និយាយទៅគឺស្រស់ស្រាយហ្មងយើងអត់មានលុយទៅណាឆ្ងាយអីមកតែត្រឹមមាត់ទន្លេនៅខាងមីលាក់ខ្លួននេះក៏និយាយទៅក៏អែមដែរព្រោះដោយសារពុកម៉ែបងប្អូននេះបានឃើញនេះអញ្ចឹងគឺថានៅជាប់មាត់ទន្លេហើយថ្ងៃដែល Twister ទៅហ្នឹងគឺអត់ចាំថ្ងៃសៅរ៍ថ្ងៃអាទិត្យទេអញ្ចឹងគឺទៅដល់អត់មានចាំយូរទេតែមួយផ្លែតហ្នឹងគឺមីបានមកដល់លើតុអីហើយតែញ៉ាំមីអញ្ចឹងគឺត្រូវមែនតែនជាមួយនឹង Fresh Lychee រសជាតិរបស់គេគឺថាញ៉ាំទៅ fresh ដូចអាកាសធាតុអញ្ចឹងហើយសម្រាប់ភេសជ្ជៈពី Fresh គឺមានច្រើនពុកម៉ែបងប្អូននេះកន្លងមក Twister ញ៉ាំជាមួយនឹងតែទឹកឃ្មុំ Fresh ហើយឥឡូវនេះគឺញ៉ាំជាមួយនឹង Fresh Lychee ម្ដងជាប្រភេទតែកាឡេណាហើយត្រូវជាមួយនឹងសរសៃមីរបស់គេតុនហើយបូករួមជាមួយនឹងរសជាតិទឹកស៊ុបឆ្ងាញ់ទៀតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនធ្លាប់បានទៅញ៉ាំនៅនេះអីជួយចែកម្លែកផងថារសជាតិនៅកន្លែងគាត់ឆ្ងាញ់បែបណាដែរព្រោះឮថាថ្ងៃសៅរ៍ថ្ងៃអាទិត្យអីទៅចាំរាប់ម៉ោងម៉ួយរបស់គាត់ច្រើនមែនតើហើយសម្រាប់មីនេះគឺគាត់មានមកជាមួយនឹងទឹកស៊ុបនៅខាងក្រៅពុកម៉ែបងប្អូនចង់ឆ្នៃញ៉ាំគោកក៏បានឬមួយក៏ចាក់ជាប្រភេទទឹកស៊ុបចូលក្នុងចានដូច Twister អញ្ចឹងក៏បានដែរហើយដាក់ជាមួយនឹងខ្ទឹមជ្រក់ម្ទេសរបស់គាត់នេះមកអូយគឺជាតិមែនតើហើយបើថាចង់ញ៉ាំឲ្យកាន់តែឆ្ងាញ់ទៀតគឺញ៉ាំជាមួយនឹង Fresh Lychee ដែលផ្សំចេញពីផ្លែឈើពិត100%តែម្ដងនៅពេលដែលយើងញ៉ាំទៅគឺជួយលើកសម្រស់របស់យើងឲ្យស្អាតទៀតហើយដូចដែលបានឃើញនេះអញ្ចឹងគឺថាមួយមួយថ្ងៃខុសពីថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺអត់សូវជាច្រើនហ្មងទេអញ្ចឹងបើសិនជាអត់ចង់ទៅចាំយូរអីខុសពីថ្ងៃសៅរ៍ថ្ងៃអាទិត្យធានាថាទៅដល់គឺបានលឿនលឿនហ្មងអញ្ចឹងសម្រាប់វីដេអូរបស់ Twister ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ព័ត៌មានលម្អិតក៏ដូចជាទីតាំងវិញ Twister នឹងដាក់នៅលើ caption ក៏ដូចជាក្នុង comment ណាពុកម៉ែបងប្អូនហើយសម្រាប់អ្នកស្ទើរលុយអីគឺអាចមកញ៉ាំត្រឹមមីលាក់ខ្លួននេះបានគឺអាកាសធាតុ fresh សាហាវហ្មង។